្នុងកម្មវិធីរបស់យើងជាបន្តជាមួយនឹងបារានៅក្នុងកម្មវិធីជាអ្នកសម្រាប់សម្រួលជាមួយនឹងកញ្ញាសេពៅចាហើយក៏ដូចជាចានីមីគីហើយនឹងបងអូនស្រីថាណាចាធីមថ្មីរបស់យើងប្រិយមិត្តអ្នកស្ដាប់ ABC មានអីបន្តនឹងការជួបរួមផ្សេងៗអស់លោកអ្នកអាចតំណងមកលេខទូរស័ព្ទ010 23 10 10 012 23 10 10និង060ចាស23 10 10ចាស់ហើយនឹងផេករបស់យើងមានផេក ABC និងផេកអាចារ្យ A ណាហើយប្រិយមិត្តអាចតាមដានស្ដាប់ក្នុង app ABCX ចាមានវិទ្យុABC ហើយនឹង Spirit អំបលប្រហុកណាចាអរគុណហើយយើងកំពុងតឡាយបន្តផ្ទាល់នៅក្នុងផេកអាចារ្យ A ផងដែរប្រិយមិត្តមានអីចង់ចូលរួមក៏អាចចូលរួមតាមរយៈការ comment នៅក្នុងផេកអាចារ្យ A ចាអរគុណទៅដល់ sponsor របស់យើងនៅម៉ោងនេះចាសូមអរគុណទៅកាន់មសាតាកោហ្វ្រង់បេបេជាចម្រើនល្អបំផុតសម្រាប់កូនរបស់លោកអ្នក012 809 7221និងកងហ្វ្លង់បរិការទូរស័ព្ទដៃដែលឈានមកគេនៅក្នុងប្រទេសកម្ពុជាមានលក់នៅគ្រប់កន្លែងលក់ទូរស័ព្ទដៃទាំងអស់ជាពិសេសសម្បីតាឥឡូវនេះគឺម៉ាត2005គេមានទូកងហ្វ្លង់1សម្រាប់ឲ្យយើងនឹងគឺទៅទិញផលិតផលកងហ្វ្លង់បានគ្រប់ប្រភេទទាំងអស់តាក់ទងទៅនឹងគ្រឿងអេឡិចត្រូនិកប្រេមកងហ្វ្លង់សិន16777075ប្រិយមិត្តដែលគាត់ចង់ទិញដៃហើយដឹងថាត្រូវទិញដៃកន្លែងណាតំបន់ដែលកំពុងត្រូវប៉ាន់ចាស់កំភ្លេចញាក់ដីលំហាព្រំ5ទីតាំងនៅផ្លូវលេខ51ចិត្តផ្សារបាត់ដឹងមានផ្សារមានសាលារៀននៅនឹងស្ទាក់តែម្ដងសាកសួរប្រមីមិនថែម081 9999 អរគុណជាបន្តទៅកាន់ធនាគារ BIDC សម្រាប់លោកអ្នកដែលគាត់ដាក់ប្រាក់បញ្ញាមានការកំណត់នៅធនាគារ BIDC នឹងទទួលបានអត្រាការប្រាក់ខ្ពស់រហូតដល់6.25%និងមានឱកាសសន្សំពិន្ទុទទួលបានកាដូអនុស្សាវរីយ៍ជាច្រើនទៀតផងដែរអូនកាដូនឹងអានច្បាស់កាដូកាដូអាកុំជំជាប់កុំញាប់ពេកចាប្រយ័ត្នមកយើងវិញអូយបើបានអាហ្នឹងងំឲ្យប្រែមិនអីដូចគ្នាណាចាអូយស្អីទេស្អីនេះអត់គាត់ជិះបន្តទៅកាន់កាកោះម៉ាត់ហ្វូន5000រៀលថ្មីណាស្កែនតាម QR កូដងាយស្រួលមែនតើស្រាប់ព័ត៌មានបន្ថែមតាក់ទងទៅកាន់ម៉ាត់ហ្វូន1777នឹងអត់គាត់ជិះបន្តទៅកាន់មន្ទីរពេទ្យចរិយភ្នំពេញចាមន្ទីរពេទ្យចរិយភ្នំពេញគឺមកសាការជាមួយនៅខាងមន្ទីរពេទ្យចរិយនៅខាងក្រុងហូជីមិញដែលធ្វើការពិគ្រោះព្យាបាលនិងការផ្តល់ប្រឹក្សាដែលផ្ទាល់តែម្ដងស្រាប់លោកអ្នកដែលគាត់ចង់ដឹងព័ត៌មានបន្ថែមតាក់ទងទៅកាន់មន្ទីរពេទ្យចរិយភ្នំពេញ071 8567 7777និងអរគុណបន្តទៅកាន់ហូជីក្រុមហ៊ុនហូជីត្រូវការជ្រើសរើសបុគ្គលិកជាច្រើនតែម្ដងផ្នែកតកង់ឡាន5នាក់អ្នកបើកលំអ4នាក់និងកម្មករទូទៅជាច្រើននេះឲ្យផ្នែកទីផ្សារផ្នែកលក់ផ្សេងៗទៀតផងដែរសាកសួរព័ត៌មានបន្ថែមទៅកាន់ក្រុមហ៊ុនហូជី069 8047 7ទំនុកចិត្តបានជាមួយនឹងថកែក្រុមហ៊ុនហូជីចាព្រោះខាងថកែហ្មងណាគាត់ទៅតែបួសនៅវត្តកុលតឹងនេះជាមួយបដាជគុណគូសភាពគាត់ប្រាប់ថាបើចង់ធ្វើជាថកែគេដែលដឹងអំពីទុក្ខធរៈបុគ្គលិករបស់ខ្លួនដឹងអំពីការលំបាករបស់បុគ្គលិករបស់ខ្លួនណាហើយយល់ពីអារម្មណ៍របស់គេទី1ជំហានដំបូងធ្វើជាមេគេត្រូវរៀនតាំងសមាធិខ្លួនឯងសិនជាត្រូវកែណាហើយគឺការផ្ដល់នៃសេចក្តីស្រឡាញ់ផ្ដល់នៅសេចក្តីអំពើល្អសម្រាប់ពួកគាត់ទើបពង្រីកសាខាបានច្រើនទើបមានបុគ្គលិករស់នៅជាមួយខ្លួនឯងបានច្រើនធ្លាប់ឃើញហ៎ដំបងមានរឿងធំបន្តិចទៅបួសជាមួយនឹងបដិជនគូសភាពនៅនេះនេះលោកហួតជាហ្នឹងហ្មងណានៅវត្តកុលតតឹងនៅវត្តកុលតតឹងចិត្តទេខ្ញុំចាអូនឯងមើលឲ្យគាត់មានសារអីល្អល្អច្រើនសម្រាប់ចែកជូនជាសាធារណជននៅក្នុងបណ្ដាញសង្គមតំណង Facebook នឹងផ្ទាល់ចាចាហើយខ្ញុំបើតែស្គាល់គាត់ច្បាស់ទៀតចាហ្នឹងហើយចាតាំងគាត់នៅកន្លោះនៅគុណតាហួតជាណាតាក់តងលេខទូរស័ព្ទសម្រាប់អ្នកគាត់ចង់បានបុគ្គលិកចង់បានការងារធ្វើចាទូរស័ព្ទ069ចា8047 069 8047ចាអរគុណតោះសុំការចូលរួមមកពីខាងចានីតោះចាសុំតើពលមានមួយចានៅខាងខេត្តស៊ីមរៀបជាខាងក្រសួងបរិស្ថានជំរុញឲ្យប្រជាពលរដ្ឋកាត់បន្ថយការប្រើប្រាស់ថង់ប្លាស្ទិកមកខាងប្រើប្រាស់បែបកន្ត្រកឲ្យវិញចានិយាយទៅគឺអត់ចង់ឲ្យប្រើថង់ប្លាស្ទិកទេហ្នឹងហើយគឺនៅខាងខេត្តស៊ីមរៀបដែលខាង
អាយដាមសាយសម្អាលចាខាងក្រសួងបរិស្ថានណាចានឹងហើយបីសូមបញ្ជាក់ផងដែរថាបរិមាណនៃកាកសំណល់ដែលផលិតនៅក្នុងប្រទេសកម្ពុជារបស់យើងនឹងគឺមានចំនួនច្រើនជាង 10,000 តោនក្នុងមួយថ្ងៃចាហើយក្នុងមួយឆ្នាំនឹងប្រទេសកម្ពុជារបស់យើងផលិតកាកសំណល់ 7.4 លានតោននៅក្នុងនោះគឺ 20% ជាថង់ផ្លាស្ទិកហើយក្រសួងអំពាវនាវឲ្យប្រជាពលរដ្ឋនឹងប្រើកន្ត្រកដើម្បីដាក់របស់ពេលទៅផ្សារឬក៏ប្រើថង់តែមួយបានហើយដើម្បីកាត់បន្ថយកុំឲ្យប្រើប្រាស់ថង់ផ្លាស្ទិកច្រើនពេកចាហើយសូមបញ្ជាក់ផងដែរថាឥឡូវនេះខាងក្រសួងខាងគេជំរុញឲ្យខាងសិប្បកម្មផលិតកន្ត្រកពីឫស្សីឬក៏ដូចជាកំប្លោកឲ្យបានច្រើនជំរុញពេលទៅផ្សារនានាដើម្បីកាត់បន្ថយឲ្យមួយវិញទៀតនឹងតាមផ្សារទំនើបនិងផ្សារនៅទីជនបទដើម្បីប្រើឲ្យត្រុំតលីឯណាបងចាហើយបើសិនជានៅខាងបាលីវិញអ្នកដែលសុំថងគេអត់ឲ្យផ្ដេសផ្ដាសនោះទេហើយគេបើសុំគឺគេឲ្យតែមួយដាក់រួមគ្នាចាហើយបើសិនចង់បានទៀតក៏គេឲ្យដែរគេមើលលើស្ថានភាពយើងមានថងច្រើនឬមួយក៏អត់ហើយចង់ឲ្យខាងប្រជាពលរដ្ឋរបស់យើងនឹងគឺប្រើវិច្ឆ័យដូចជាស្លឹកចេកឬក៏ស្លឹកឈូកអីជំនួសប្រើថងផ្លាស្ទិកច្រើនមកវិញចាហ្នឹងហើយការជំរុញមានហើយតែខ្វះការចូលរួមណាចានេះគឺការជំរុញពីខាងក្រសួងដែលពាក់ព័ន្ធណាគេរុញច្រើនឲ្យយើងនឹងគឺកាត់បន្ថយក្នុងការប្រើប្រាស់ថងផ្លាស្ទិកចាប៉ុន្តែខ្វះការចូលរួមពីប្រជាពលរដ្ឋខ្វះការចូលរួមពីអាជីវករខ្វះការចូលរួមពីអ្នកផលិតចាហើយខ្វះការចូលរួមពីអ្នកហាមឃាត់ចាព្រោះយើងជំរុញជាការសំណូមពរអូខេណាតែប្រជាពលរដ្ឋគាត់អាការសំណូមពរគាត់ទទួលយកបានគាត់អនុវត្តប្រជាពលរដ្ឋខ្លះគាត់ទទួលយកមិនបានគាត់នៅតែប្រព្រឹត្តអញ្ចឹងការចូលរួមវានៅមានកម្រិតចាអញ្ចឹងតើតចូលរួមទាំងអស់គ្នានឹងឯងណាទាំងអ្នកផលិតទាំងអ្នកប្រើប្រាស់ទាំងអ្នកលក់ចាំអ្នកហាមឃាត់គឺត្រូវតែធ្វើទាំងអស់គ្នាទើបវាអាចអនុវត្តគោលការណ៍នឹងបានការងារនឹងទៅរួចបើសិនជាអ្នកផលិតនៅតែផលិតមកដោយសារគាត់សំអាងថាដោយសារតែតម្រូវការនៅតែត្រូវការអ្នកប្រើប្រាស់មានចំនួនច្រើនអញ្ចឹងគាត់នៅតែផលិតដល់ពេលអ្នកហាមឃាត់មិនព្រមទៅហាមឃាត់គាត់ឈប់ឲ្យគាត់ផលិតគាត់នៅតែបន្តការផលិតចា៎ដោយគាត់យល់ថានៅតែមានអ្នកដែលគាត់ត្រូវការចា៎នៅតែមានតម្រូវការគាត់ត្រូវតែធ្វើវាចេញដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនអត់គិតពីផលប្រយោជន៍សង្គមអត់គិតអំពីផលប៉ះពាល់ទៅដល់ផែនដីទៅថ្ងៃអនាគតកូនចៅតចំនួនក្រោយៗអាណាអាមិចទៅសំខាន់ពេលនេះវេលានេះអញត្រូវការរស់ចា៎ត្រូវការភាពហ៊ឺហាសប្បាយលុយឆាយលុយកាក់ចាយផ្ទះឡានវិឡាអីចឹងទៅណាពីណាមិចអីមិចក៏មិចទៅណាវាមានអាភាពអាត្មានិយមដែរគិតអំពីប្រយោជន៍ផ្ទាល់ខ្លួនច្រើនជាងប្រយោជន៍សង្គមជាតិវាមានកន្លែងនឹងចំណុចនឹងអញ្ចឹងការចូលរួមវាមានកម្រិតហើយគាត់ជំរុញក៏ចាស់ពីដើមឡើងមកមានដែរមានថងមានអីអញ្ចឹងចាស់មានតែខ្ញុំតាមកព្រោះវាអត់មានអ្នកផលិតទេតែជំនួសមកខ្ញុំក៏ធ្លាប់មួយក៏ធ្លាប់មួយបើសិនជាចង់ទិញមកស្រោមកជួគ្រឿងសម្រាប់តែសាច់និយាយទៅគាត់ចំណាយថងតែមួយគាត់គឺថងដាក់សាច់នៅក្នុងនោះហើយក្រៅពីហ្នឹងដូចតកួនដូចស្អីហ្នឹងគឺដាក់ចូលក្រដាសទាំងអស់ចាស្រ័យដីស្រ័យអីហ្នឹងខ្ចប់ក្រដាសធម្មតាក្រដាសខ្ញុំអ្នកលក់ឲ្យបានចាប់ព្រួយហ្នឹងស្អីទៅគឺអាក្រដាសសភៅយើងរៀនហ្នឹងចាក្រដាសកសែតយើងរៀនហ្នឹងខ្ចប់តាំងស្គរអំបិលវិចេងម្រេចចាខ្ចប់ក្នុងនោះទាំងចង់ចាប់ហើយចាប់ខ្ចប់អារបៀប4មុខ4ជ្រុងចឹងណាចាបត់4ជ្រុងបត់4ជ្រុងហ្នឹងទៅមកមុខ500មុខ300 200តាមតម្រូវការអតិថិជនចឹងទៅហើយដាក់នៅក្នុងកញ្ឆេងមួយចឹងអ្នកណាមកទិញយើងខកចាប់ក៏ចាប់ចឹងទៅយើងដាក់ហើយស្រេចហើយពីដើមឡើយសាច់ជ្រូកក៏គេអត់ប្រើថងដែរចាស្លឹកឈូកហើយស្លឹកឈូកគេមានស្លឹកឈូកទៀតហើយនឹងខ្សែខ្សែដើមខ្សែដើមចេកខ្សែវយូខ្សែចេកខ្សែកផ្លោគេលក់ពីមុនណាក៏អត់ច្រកថងដែរគេចោលមកឯណាគេដាក់ខ្សែបើថៃគេនេះគេដោតដោតខ្សែគេដោតពីមុនមកចកៃហើយយូចឹងចាហើយខ្សែកផ្លោកខ្សែដើមចេកព្រលឹមឡើងនឹងមានក្មេងៗខ្ញុំនៅទូចៗដែរខ្ញុំព្រលឹមឡើងខ្ញុំទៅផ្សារខ្លួនឯងអស់យើងទិញបន្លែពីផ្សារ
មកចេះបញ្ចប់មួយសាច់ជ្រូកមួយត្រីហ្នឹងយកមកលក់អូចាចាយើងលក់អាយើងចូលយើងមិនដាំតាមតែលក់យើងលក់បន្លែយើងអស់យើងទិញបន្លែគេយើងហូបទេយើងយកបន្លែយើងទៅទីទីចាគេកណាធ្វើផ្ទីដាំផ្ទីលក់ចាចាកាត់ផ្ទីដាក់បានមួយបេអញ្ចឹងទៅយកទៅលក់លក់អស់អញ្ចឹងយើងបានលុយដែរចំណេញហ្នឹងលុយដើមហ្នឹងយើងទិញបន្លែប្រហែលមុខអញ្ចឹងទៅមានសាច់ជ្រូកមានត្រីយកមកលក់ឲ្យបានចាប់រួយនឹងផ្ទះយើងវិញព្រលឹមឡើងម៉ោង2ម៉ោង3លក់យ៉ាងច្រើនម៉ោង4អស់អញ្ចឹងម៉ោង6ម៉ោង7យ៉ាងច្រើនម៉ោង7កន្លែងហ្នឹងមកដល់ផ្ទះវិញចាម៉ោង2ម៉ោងអីហ្នឹងខ្ញុំប្លុកគេបោះដុំហ្នឹងហើយយើងលក់បោះដុំទៅយើងបានមកយើងទិញឲ្យបានគ្រប់មុខយកមកលក់តអញ្ចឹងណាលក់តនៅផ្ទះហ្នឹងឯងហ្នឹងហើយបើលក់នៅផ្ទះស្រួលបងគេចង់ដុំដុំស្រាប់មកដុំ500 300ឬក៏200ស្រាច់មកហើយគេមានលឹកឈូកគេមកកមកកចេះណាព្រលឹមយើងទៅយកនៅផ្សារមកអញ្ចឹងទៅមានស្លឹកឈូកស្លឹកអីយើងទិញតែស្លឹកឈូកហើយនឹងស្លឹកកផ្លោកឯងចាស្លឹកកផ្លោកអីស្លឹកខ្សែកផ្លោកខ្សែកផ្លោកអឺគេលក់តែផ្សារមួយទៀតស្លឹកចេកអឺស្លឹកចេកអត់សូវមានទេចាស្លឹកឈូកចាគេដាក់លឹកឈូកមកកឆេមកឆេមកមកហើយខ្សែកផ្លោកហ្នឹងមានក្មេងៗប៉ិនៗខ្ញុំហ្នឹងគឺមកកងមកកងចាមកកងមកកងដើរលក់អញ្ចឹងយើងទិញពីបាច់ហ្នឹងមកហើយនឹងស្លឹកឈូកហ្នឹងទិញមកដុំមកទុកខ្ចប់ស្លឹកឈូកចាគឺពីដើមមកមានតែអញ្ចឹងហើយអ្នកម្នាក់ម្នាក់មកផ្សារគឺកធរម្នាក់មួយមកផ្សារកធរម្នាក់មួយប៉ិនឥឡូវរឹកលុយឯងអត់ទាន់សម័យឲ្យស៊ីវិល័យមានកាន់អីទេចាមានកាន់កធរកាន់អីឯងព្រលឹមឡើងឆ្លេតតែពាក់ខ្លួនដាក់តែកាបូបលុយប្រុចទៅផ្សារថាងជួនកាថាងច្រកថៃអញ្ចឹងយើងពីមុនយើងកាន់ផ្ទាល់ផ្ទាល់អត់ដឹងថៃអូច្រកមួយជាន់ទៀតមកបងខាន់ថៃមកថៃមួយថាង2ថាង3បាទស៊ីត្រីនឹងអញ្ចឹងពីដើមឡើយអត់មានអ្នកធ្វើត្រីឲ្យទេណាចាធ្វើខ្លួនឯងធ្វើខ្លួនឯងធ្វើខ្លួនឯងប៉ុន្តែអ្នកលក់តម្រូវការអ្នកទិញសុកចិត្តត្រីមួយក៏អង្គុយឆ្កឹះចកាឲ្យដែរហើយឥឡូវសួរក្មេងប្រហែលអ្នកដែលចេះធ្វើត្រីចាខ្ញុំអត់មានពីណាចេះធ្វើត្រីទេអើអាថ្នាចេះអត់អើឃើញចេះសកសកាត្រីអត់ចេះធ្វើអត់ទេចេះអត់អាថ្នាចេះសកសកាត្រីអត់ចេះតែបងអើចាយថាអត់ចេះអត់ទេអាធ្វើនិយាយដាក់មីក្រូទៅនិយាយបាក់ដាក់មីក្រូធ្វើឲ្យវាស្អាតយកប្រមាណយកឲ្យចាញ់វាធ្វើអូវាពោះវាអីគេមិនបាច់វាផងគេធ្វើតាមគេដកតាមពោះវាមកនឹងឯងតាមមាត់ណាតាមមាត់តាមពោះគេໃຊវាចឹងទៅហូតចេញមកមកទាំងអស់មិនវាឈឺទេហើយប្រមាណអ្នកក្មេងៗមិនចេះធ្វើត្រៃហ៎បើសម័យឥឡូវអាមេគីឲ្យថៃអួតណែអួតចេះធ្វើអីធ្វើត្រីធ្វើម៉េចម៉េចធ្វើដាក់ស្កានចេះហងអាហ្នឹងក៏ចេះដែរហើយវាអាពោះអាចេះនៅហងវាប្រឡាក់វាប្រឡាក់ឆ្នោតនឹងកាន់នឹងកាន់នឹងអូនឯងតែចេះអាវាផ្លូវបងឯងចេះនិយាយផងវាហ្នឹងអត់ចាញ់អាវាយកអាអូគេលើនេះហ្នឹងចាតាក់វាលើហ្នឹងឆោតដល់ថៃតួគេមានអាសកៃវានឹងខ្នងគេឆោតយកសកៃវាចាញ់ហ្នឹងអញអានឹងបាក់ធ្វើឃើញអាបើឯងឃើញចាចាចេះអត់ឯងអត់អើយលោកឯងលោកចេះធ្វើអីអូនសូមអានខមមិនតិចមកតាឋានៈអានខមមិនប្រិមិត្តមកអូនចាមកពីពីបងឆតង្ហៃក៏ថាបើចង់បានកន្ត្រកកំភ្លេចកន្ត្រកខ្មែរចាចាហើយនឹងបងហៀសឹកបៃដងខ្មែរក៏ថាបើចង់រកស្លឹកឈុករកស្លឹកឈុកពីណាបើអស់បឹងទៅហើយនឹងអាវាអញ្ចឹងថាណែវាអស់បឹងទៀតហើយចុះពេលមានបឹងហ្នឹងក៏មិនសូវមានដែរឥឡូវវាទំនើបទៅទៀតចាអញ្ចឹងបើដូចបងបាននិយាយអញ្ចឹងមិនចំណុចមិនហ្នឹងវាមានទាំងអស់អ្នកចូលរួមនោះក៏ស្ទើអ្នកហាមឃាត់នោះក៏ស្ទើមានតែការផ្ដាល់មតិបាល់មានតែការជំរុញជំនុំពើជំរុញជំនុំពើជំនុំពើហ្នឹងហើយការជំរុញជំនុំពើជំរុញជំនុំពើជំរុញជំនុំពើតែការបន្តឲ្យធ្វើអនុវត្តហ្នឹងវាស្ទើវាការចូលរួមវាខ្វះហើយប្រជាពលរដ្ឋរបស់យើងនៅតែត្រូវការអ្នកលក់គាត់និយាយមកគាត់ថាបើគេត្រូវការទិញមិនឲ្យគាត់រស់ស៊ីអាហ្នឹងទៅរស់ស៊ីឯណាណាហើយអ្នកហាមឃាត់ថាកុំឲ្យគេផលិតថង់ផ្លាស្ទិកនៅតែបន្តឲ្យគេធ្វើចេញមកអត់ដែរចាអឺហ្នឹងហើយអ្នកលក់មានអ្នកទិញជាទិញណាហាមបានប៉ុន្មាននូត្រាតែចូលរួមទាំងអស់គ្នានឹងឯងណាអញ្ចឹងក៏ឲ្យពិនិត្យមើលទាំងអស់នឹងមកហើយសង្ឃឹមថាប្រជាពលរដ្ឋរបស់យើងនឹងក៏ចូលរួមដែរព្រោះស្អីក៏ដោយតើតែមានការចូលរួមគ្នាចាมันអាចបុគ្គលម្នាក់លើកដៃទៅចង្អុលគេ10 20នាក់បានទេហើយឲ្យគេធ្វើតាមទេនូត្រាតែទាំងអស់គ្នា
ពីក្នុងភូមិនិយាយទៅដើមដំបូងបំផុតគឺផ្ដើមចេញពីខ្លួនយើងចា៎ណាផ្ដើមចេញពីខ្លួនយើងដែលយើងចេះទុកដាក់ដែលយើងចេះយល់ដើម្បីធ្វើយ៉ាងម៉េចឲ្យកូនចៅរបស់យើងហ្នឹងគេចូលរួមដូចយើងដែរក្នុងរង្វង់គ្រួសាររបស់យើងចា៎អញ្ចឹងក្នុងរង្វង់គ្រួសារមួយគាត់អាចការពារបានគាត់អាចឈប់ប្រើប្រាស់បាននៅក្នុងបញ្ហារឿងថង់សម្រាប់ផ្លាស្ទិកអីទាំងអស់ហ្នឹងហើយអញ្ចឹងបន្តទៅដល់សង្គមរបស់គាត់ភូមិឃុំរបស់គាត់នឹងឯងណាយើងឲ្យមានការចូលរួមទាំងអស់គ្នាណាអរគុណតាយើងមកទទួលកណីបន្ទាន់ណាគ្រូថ្នាក់ចរាចរណ៍តោះសិពើចាអាឡូជំរាបសួរចាបងកណីគណៈចរាចរណ៍នៅចំណុចណាវិញបងចូលតាមតាក់ទៀងនៅមណ្ឌលខាងខាងទឹកជុំមូលវងមូលវងមូលជាខាងណាវងមូលឈៀងឈៀងខាងកើតនៅណាវិញបងអាឡូចាក់ដាក់ទូសាទៅវិញបានតែចង់ពីរបស់បងដែរក៏បានផ្ដោតបងមានគណៈចរាចរណ៍ហ្នឹងគឺមានឡានឡានដឹកមួនចាប៉ាមួយឡានសំយងគាត់ថាបឋមមានអ្នកស្លាប់3នាក់ហើយឥឡូវនេះគេកំពុងតែជួយគេកំពុងតែជួយជន់ក្នុងហ្នឹងព្រោះមានអ្នកជប់នៅហ្នឹងទៀតចាទីតាំងទីតាំងនៅខាងបួមួយរូបកោនៅខាងខេត្តស្វាយរៀងចានេះកណៈគណៈចរាចរណ៍ប្រិយមិត្តសាប់ឡានប៉ះឡានណាដូចជាមានជន់ក្នុងនេះបើប៉ារមានបឋមពីប្រិយមិត្តសាប់ដែរក៏ផ្ដោតមកមានស្លាប់3នាក់ប្រហែលជាកម្លាំងនៃការបើកបោះនោះមិនដឹងថារបឿនលឿនបន្តផងតតទៅនឹងកណៈគណៈចរាចរណ៍ឡានប៉ាឡានដែលព័ត៌មានបាត់ថំដែលយើងទទួលបានមានស្លាប់3នាក់របួសមួយនាក់ទេយើងតមិនដឹងទេតែយើងតតទៅកណៈពូប៉ូលីសនៅខាងតែប្រថានទៀតមកអូនឲ្យគាត់ចូលអ្នកម្ដងទៀតណាតោះចាឡានកកអាឡូជំរាបសួរបងហៅពូពូគាត់ហៅចាអត់លឺកូននិយាយអាឡូអាឡូជំរាបសួរបងសុំកែ6កតុយ07ហៅថាបងញ៉ាទៅកូននិយាយណាប្រិយមិត្តសាប់កូននិយាយនិយាយតែអត់លឺមកនេះលឺតើតែវាផាត់ស្បាហៅអាឡូបងចាអត់ចាមើលមកខាងបងវិញមើលចាក់ដាច់ទឹកបាត់ទៅហើយប្រិយមិត្តស្ដាប់ ABC ណាព័ត៌មានបន្ថែមដែលយើងទទួលបានករណីនៅរង្វង់មូរូកូក្រុងស្វាយរៀងខេត្តស្វាយរៀងគឺឡានហ្នឹងដូចជាឡានដឹកកម្មករណាតែនិយាយដាក់មីក្រូហ្នឹងហើយឡានក៏ប្រាប់មិញគាត់ថាឡានសំយងដឹកកម្មករហើយមួយប៉ះមួយឡានដឹកមួនគាត់ថាមានអ្នករោរបួសច្រើនឥឡូវហ្នឹងខាងសមត្ថកិច្ចនិងខាងប្រជាពលរដ្ឋកំពុងតែជួយយកជននោះគ្រូព្រោះជាប់នៅក្នុងឡានច្រើនហើយបឋមមកអស់មកហ្នឹងគឺស្លាប់ពីរនាក់តែដឹងថាមានអ្នកស្លាប់ក្នុងនោះច្រើនទៀតអត់ទេអូយផាច់បុកចំពីមុខពេញទំហឹងហើយណាបានដល់ថ្នាក់មានអ្នកស្លាប់ភ្លាមភ្លាមនៅកន្លែងកើតហេតុដល់ពីរនាក់ជននោះគ្រូបងបងជននោះគ្រូមកយាយបងឡានដឹកមួនសំថងខាងព្រៃខាងកូរ៉េពីតោណាចាចាចាបងចាបងជន់មិនដឹងថាជន់នោះគ្រូទាំងអស់ប្រមាណនេះអីបងចាអត់ទាន់ដឹងចាលេខបាន5នាក់រោអូយបាទស្ដាប់គ្នាមើលហើយបងគូគាត់មើលមានប្រព័ន្ធផ្សេងក្នុងការតំណែងតំណងសួរនាំគាត់តិចមើលកាត់នៃគ្រោះថ្នាក់ចរាចរណ៍នេះដល់ថ្នាក់ធ្ងន់ធ្ងរមានអ្នកស្លាប់ភ្លាមភ្លាមនៅកន្លែងកើតហេតុដល់ទៅ2នាក់ចាឡានការ៉េណាហើយប៉ះជាមួយនឹងឡានសំយងមួយឡានដឹកកម្មកមួយទៀតឡានដឹកមន់ហើយអត់ដឹងថាបុកគ្នាយ៉ាងម៉េចរហូតដល់ថ្នាក់មានអ្នកស្លាប់ភ្លាមភ្លាមនៅកន្លែងកើតហេតុដល់ទៅ2នាក់ឯងស្នើសុំឲ្យលោកពូសមត្ថកិច្ចនឹងជួយចុះទៅបន្ទាន់ជួយអន្តរាគមន៍ឲ្យឡានពេទ្យនៅខាងក្រុងស្វាយរៀងនឹងចេញទៅជួយភ្លាមជួយភ្លាមភ្លាមផងព្រោះមានអ្នករងរបួសនៅក្នុងនឹងច្រើនអ្នកទៀតឡានដឹកកម្មកមិនតិចអ្នកយ៉ាងហោចណាស់ក៏10អ្នកនៅក្នុងឡានដែរបើចាឥឡូវហ្នឹងគឺស្លាប់ពីរនាក់ដែលជាព័ត៌មានបឋមយើងទទួលបាននៅរង្វង់មូរូកូខាងខេត្តស្វាយរៀងណាករណីគ្រោះថ្នាក់ចរាចរណ៍ឡានការ៉េដឹកកម្មករជាមួយនឹងឡានសំយងដែលដឹកមន់ណាចាអរគុណមានអីបឋមយើងនឹងជម្រាបជូនលោកអ្នកនៅវគ្គក្រោយជាបន្តក្នុងកម្មវិធីអនុញ្ញាតពេលសម្រាប់សិនហើយប្រិមត្ត ABC ដែលគាត់គ្រប់គ្រងផលិតផលសុខភាព ABC អាចតំណែងតំណងសួរនាំនៅតាម23ដុល្លារឬក៏អញ្ជើញមកម៉ាត់នៅខាងមុខវិទ្យុ ABC ផ្ទាល់តែម្ដងឬក៏កំងទិញនិងសាកសួរនាំតាមលេខទូរស័ព្ទដៃរបស់